ចាថ្ងៃនេះភ្ញៀវយក Spec CPU Ultra 7 RAM 32 M.2 2T ចឹងបើអ្នកទាំងអស់គ្នាត្រូវការរៀបម៉ាស៊ីនអាចឆាតមកខ្ញុំបានតាម Facebook Page ហាង One Gear Computer ឬលេខ Telegram លេខ07 399 688ចង់វា PC ចង់ទិញ component ចង់ទិញ accessory ឬក៏ឈូ Windows អីអាចឆាតមកបានណាឬក៏មកដល់ទីតាំងផ្ទាល់ទីតាំងរបស់ខ្ញុំនៅម្ដុំកម្មកោ City សាកសួរព័ត៌មាននឹងតម្លៃសិនក៏បានដែរអ្នកលក់អបការនេះគ្រាន់តែអ្នកទាំងអស់គ្នាប្រាប់ខ្ញុំមកថាចង់វាធ្វើការងារអីគេហើយចង់បាន budget ប៉ុន្មាន